ជីវិតជាឆាកលខោនជីវិតជាចម្រៀងមួយបទនឹងលងលួចដែលតែងមិនចេះចប់ជីវិតជាការប្រឡែងជាមួយនឹងសុខហើយនឹងទុក្ខជីវិតជាការស៊ីជាដើមចំពោះរឿងទស្សនៈឬក៏ការយល់ឃើញរបស់បុគ្គលម្នាក់ម្នាក់នេះណាប្រពុតប្រាប់រំគូនៃយើងប្រអងទុកកតេមួយសម្រាប់ឲ្យមនុស្សដែលមានទស្សនៈផ្សេងគ្នាទាំងអស់យកមកពិចារណាប្រអងលើកឧទាហរណ៍អំពីរឿងមនុស្សខ្វាក់មួយក្រុមទៅស្ទាបតម្រៃ បុគ្គលខ្វាក់ណាស្ទាបចំជើងតម្រៃទៅថាតម្រៃរៀងមូលមូលដោយដើមចេកអញ្ចឹងបុគ្គលណាស្ទាបប៉ះប្រម៉ោយទៅថាតម្រៃនឹងរៀងទុនទុនហើយវែងអញ្ចឹងទៅបុគ្គលណាស្ទាបប៉ះខ្លួននឹងថាតម្រៃនឹងធំដូចយ៉ាក់អញ្ចឹងទៅហើយបុគ្គលណាស្ទាបប៉ះតិចទៅថាតម្រៃនឹងកប៉ែតកប៉ែតដូចនំចាក់ចុលអីអញ្ចឹងទៅតើរឿងពិតអំពីតម្រៃនេះវានៅត្រង់ណានៅត្រង់ថាយកទស្សនៈយកការយល់ឃើញរបស់បុគ្គលខ្វាក់ទាំងអស់ន
ោយមិនទាត់ចោលភ្លាមភ្លាមដោយមិនទាន់បានពិចារណាលើទស្សនៈលើគំនិតរបស់បុគ្គលនោះសោះឡើយក៏ប៉ុន្តែក្រោយពីពិចារណាហើយវាត្រូវមានទស្សនៈខ្លះត្រូវទុកទស្សនៈខ្លះត្រូវកវាត់ចោលព្រោះអីព្រោះបុគ្គលខ្លះហ្នឹងគាត់មិនមែនខ្វះហើយទៅស្ទាបចំតម្រៃទៀតគាត់ខ្វះហើយគាត់ទៅស្ទាបចំដើមឈើអីចឹងហើយគាត់ពិពណ៌នាអំពីតម្រៃអញ្ចឹងទស្សនៈរបស់គាត់អំពីតម្រៃហ្នឹងវាអត់ចំសោះឡើយមិនមែនចំជើងចំតិចអីគឺចំឯគុលឈើឯណោះគាត់ថាតម្រៃហ្នឹងវារៀងដូចដើមឈើមានសបកមានអីអញ្ចឹងទៅណាអាទស្សនៈបែបហ្នឹងគឺយើងត្រូវតែទាត់ចោលប៉ុន្តែទាត់ចោលក្រោយអំពីយើងពិចារណាលើទស្សនៈរបស់គេរួចទៅហើយប៉ុន្តែសម្រាប់បុគ្គលដែលមានភ្នែកភ្លឺគេមើលឃើញតម្រៃណាដូចជាប្រពុតព្រះបរមគ្រូនៃយើងជាដើមព្រះអង្គត្រាស់ដឹងអំពីច្បាប់ធម្មជាតិនោះពាក្យសម្ដីជាអាវាតជាមេរៀនរបស់ព្រះអង្គគឺយើងគួរឲ្យមានទំនុកចិត្តបានថារឿងហ្នឹងវាពិតក៏ប៉ុន្តែដែលសំខាន់ហើយប្រើបានជាប្រយោជន៍វាទាល់តែយើងយល់ស្វែងយល់លើពាក្យទាំងអស់ហ្នឹងបើព្រះអង្គមានពុទ្ធដីកាថាអញ្ចឹងហើយយើងចង់ស្វែងយល់អត្តន័យដើម្បីយកមកប្រើក្នុងជីវិតរបស់យើងឲ្យបានជាប្រយោជន៍អញ្ចឹងដោយផ្អែកទៅលើទស្សនៈបែបហ្នឹងចំពោះទស្សនៈរបស់ពួកអ្នកទស្សនវិជ្ជាដែលជាបុគ្គលមិនត្រាស់ដឹងយើងត្រូវផ្គុំពាក្យរបស់គាត់ទាំងអស់គ្នានឹងយកមកពិចារណាចំណែកពាក្យរបស់ព្រះបរមគ្រូនៃយើងដែលជាបុគ្គលត្រាស់ដឹងភ្លឺស្វាងមើលឃើញច្បាស់ទូទៅអំពីធម្មជាតិយើងយកពាក្យរបស់លោកមកពិចារណាដើម្បីវែកញែករកសេចក្តីពិតក្នុងរឿងនឹងដូចគ្នាជាមួយនឹងមនុស្សកាលណាគេមានការយល់ដឹងមិនទូលំទូលាយគេទាញជ្រុងមួយនៃជីវិតដោយថាគេប៉ះពាល់ខ្លួនគេផ្ទាល់ឃើញថាជីវិតនឹងបើមិនតស៊ូរស់មិនបានគេដាក់អត្ថន័យឲ្យជីវិតទៅគឺថាជីវិតជាការតស៊ូទៅអ្នកខ្លះមួយទៀតទៅឃើញថាពិចារណាយូរយូរទៅឃើញថាជីវិតនឹងដូចជាអត់មានអីពិតប្រាកដសោះរឿងពិតទាំងឡាយដែលមនុស្សយល់ច្រឡំថាជាសេចក្តីសុខវាជាសេចក្តីទុក្ខមនុស្សយល់ថាជាសេចក្តីទុក្ខមិនចង់ឮមិនចង់ដឹងក៏ប៉ុន្តែវាជាសេចក្តីសុខទៅវិញដូច្នេះជីវិតដូចជាឆាកល្ខោនអញ្ចឹងពីព្រោះថាឆាកល្ខោនគ្មានឆាកមួយណាពិតទេអ្នកខ្លះទៅទៀតទៅថាជីវិតជាការស៊ីភូមិមើលទូទួយូរៗទៅឃើញថាបើអត់ស៊ីអត់រស់ដល់ពេលអញ្ចឹងមនុស្សម្នាក់ម្នាក់វាទាញយកទស្សនៈរបស់ខ្លួនតាមរបៀបដែលខ្លួនបានពាល់ដោយមនុស្សខ្វាក់ទៅស្ទាបតម្រៃអញ្ចឹងមិនដឹងថាខ្ញុំនឹងវាខ្វាក់ដែរឬក៏យ៉ាងណាទេក៏ប៉ុន្តែខ្ញុំខិតខំឲ្យអស់ដើម្បីទាញយកនៃទូទៅសម្រាប់ជីវិតហើយប្រពុតប្រាប់រំគូនៃយើងក៏ប្រអងសិក្សាអំពីជីវិតនឹងដែរដូច្នេះយើងគួរតែប្រមូលទិន្នន័យទាំងអស់យកមកផ្ទៀងផ្ទាត់ហើយកំទាត់ចោលអត្តន័យនៃជីវិតដែលផ្ដាល់ដោយបុគ្គលណាមួយឲ្យសោះហើយយើងលើកយកមកនិយាយទាំងអស់គ្នាមើលថាតើគួរដាក់ន័យឲ្យជីវិតនឹងតាមន័យបែបណាពេលណាយើងស្គាល់ជីវិតត្រឹមត្រូវហើយទើបយើងអាចប្រើជីវិតនឹងបានជាប្រយោជន៍មនុស្សម្នាក់ម្នាក់សំខាន់ណាស់គឺត្រូវតែគិតពីប្រយោជន៍ផ្ទាល់ខ្លួនមនុស្សនឹងត្រូវតែគិតអំពីប្រយោជន៍ផ្ទាល់ខ្លួនព្រះពុទ្ធប្រាប់រំគូនៃយើងព្រះអង្គក៏បង្រៀនឲ្យមនុស្សចេះគិតពីប្រយោជន៍ផ្ទាល់ខ្លួននឹងដែរថាមនុស្សកើតមកត្រូវស្គាល់ប្រយោជន៍ត្រូវធ្វើប្រយោជន៍សម្រាប់ខ្លួនឯងប៉ុន្តែព្រះពុទ្ធប្រាប់រំគូនៃយើងព្រះអង្គទ្រង់ត្រាស់ថាការសាងប្រយោជន៍សម្រាប់អ្នកដទៃនឹងគឺជាការសាងប្រយោជន៍សម្រាប់ខ្លួនឯងហើយការបំផ្លាញប្រយោជន៍អ្នកដទៃនឹងគឺជាការបំផ្លាញប្រយោជន៍ខ្លួនឯងហើយត្រង់ចំណុចនេះវាបច្ច្រាជាមួយនឹងធម្មជាតិរបស់មនុស្សមនុស្សកើតមកយើងសង្កេតមើលឃើញហ៎កូនក្មេង 4-5 ខែអីអញ្ចឹងណាយើងឲ្យបិចយើងឲ្យខ្មៅដៃឬក៏យើងឲ្យក្រាស់សត់សក់ទៅវាវាកាន់ជាប់ពេលណាយើងទៅទាញមកវាមិនស្រួលយំឃើញថាសារជាតិរបស់មនុស្សជាធម្មតាគឺតែងតែចង់បានប្រយោជន៍ផ្ទាល់ខ្លួនដល់ពេលអញ្ចឹងណាមនុស្សដល់ពេលកើតមកធំទៅធំទៅអាប្រយោជន៍ផ្ទាល់ខ្លួនវាជាប់ប្រពុតប្រាប់រំគូនៃយើងព្រះអង្គបង្រៀនថាបើអ្នកពិតជាគិតប្រយោជន៍ផ្ទាល់ខ្លួនមែនគឺធ្វើល្អចំពោះអ្នកដទៃនឹងហើយការដែលបំផ្លាញអ្នកដទៃដើម្បីប្រយោជន៍ផ្ទាល់ខ្លួននឹងគឺបំផ្លាញខ្លួនឯងមិនមែនរកប្រយោជន៍ទេអញ្ចឹងយើងទៅសិក្សាថាតើជីវិតពិតប្រាកដដែលប្រពុតឲ្យនិយមន័យនោះជាជីវិតយ៉ាងណាដែលប្រពុតទ្រង់ត្រាស់ថាការធ្វើបាបអ្នកដទៃគឺធ្វើបាបខ្លួនឯងការធ្វើប្រយោជន៍ដល់អ្នកដទៃគឺធ្វើប្រយោជន៍ខ្លួនឯងជាពាក្យរបស់បុគ្គលត្រាស់ដឹងតើបុគ្គលប្រមាណអ្នកហើយស្វែងយល់អំពីអត្តន័យដ៏ជ្រាលជ្រៅ
ដែលជាអត្តន័យពិតព្រោះអីព្រោះថាប្រពុតជាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងច្បាប់ធម្មជាតិដូច្នេះពាក្យសម្ដីរបស់ព្រះអង្គគ្មានជាពាក្យណាភូតកុហកគ្មានជាពាក្យណាជាទស្សនៈទេព្រោះថាព្រះអង្គបានទៅដល់ទីនោះហើយព្រះអង្គបានពណ៌ត្រូវហើយដូច្នេះយើងត្រូវសិក្សាតាមគន្លងរបស់ព្រះពុទ្ធដើម្បីប្រមូលទិន្នន័យទាំងអស់យកមកឲ្យតម្លៃជីវិតតាមការសង្កេតរបស់ខ្ញុំខ្ញុំឃើញថាមនុស្សសព្វថ្ងៃភាគច្រើនមិ
ពីព្រោះប្រព័ន្ធប្រើប្រងគ្រូនឹងយើងណែនាំឲ្យស្គាល់ខ្លួនឯងខ្ញុំលើកឧទាហរណ៍អញ្ចឹងតើវាមានប្រយោជន៍យ៉ាងណាសម្រាប់ការសិក្សាអំពីខ្លួនយើងខ្ញុំលើកឧទាហរណ៍ដូចកុំព្យូទ័រមួយអញ្ចឹងតិចណាស់ដែលមនុស្សប្រើកុំព្យូទ័រហ្នឹងដឹងថាប្រព័ន្ធដែលគេរៀបចំខាងក្នុងអំពីកុំព្យូទ័រហ្នឹងយ៉ាងម៉េចគឺមនុស្សចេះតែប្រើគេឲ្យសភើមួយមកទៅរៀនប្រើកុំព្យូទ័រហ្នឹងមនុស្សហ្នឹងចេះប
ហើយកុំព្យូទ័រនឹងនៅឆ្ងាយពីការយល់ដឹងនៃការផលិតកុំព្យូទ័រណាខ្ញុំឧបមាថាថ្ងៃណាមួយកុំព្យូទ័រនឹងវាមានវិញ្ញាណវាដឹងខ្លួនវាថាអូអញជាកុំព្យូទ័រពេលណាវាដឹងអញ្ចឹងវានឹងទាត់ដៃអ្នកវាយកុំព្យូទ័រហ្នឹងអ្នកដែលប្រើកុំព្យូទ័រនឹងវាទាត់ថាកុំប្រើអញទៀតឈប់ប្រើអញទៅវាចាប់ដើមចុះពីលើតុកហ្នឹងធ្វើដំណើរដើរខ្លួនវាទៅវាធ្វើអីគឺវាធ្វើទៅតាមញៀនរបស់វាហ្នឹងការចង់របស់វានៅខាងក
ែប្រើកុំព្យូទ័រវាឆ្ងាយពីការយល់ដឹងអំពីកុំព្យូទ័រនឹងទៅហើយចំណែកកុំព្យូទ័រខ្លួនវាហ្នឹងវារឹតតែឆ្ងាយអំពីការយល់ដឹងទៅទៀតហើយហើយវាឆ្ងាយអាណែកសែនមហាឆ្ងាយនៅពេលដាដែលវាមិនប្រឹងសិក្សាអំពីខ្លួនវាព្រះពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គបង្រៀនមនុស្សនេះដែលមានញាណនៅខាងក្នុងនេះឲ្យស្គាល់ខ្លួនឯងពីព្រោះថាខ្លួនមនុស្សហ្នឹងវាជាប្រព័ន្ធស្មុគស្មាញជាងគេបំផុតហើយព្រះអង្គទ្រង់ត្រាស់ថាតើស្គាល់ខ្លួនឯងហ្នឹងហើយគឺស្គាល់ទាំងអស់ធម្មជាតិនឹងគ្មានអីអាចកំបាំងព្រោះខ្លួនហ្នឹងស្មុគស្មាញជាងគេក៏ប៉ុន្តែមនុស្សសពថ្ងៃហ្នឹងនិយាយឮស្ដាប់បានដើររួចចង់ធ្វើអីទៅធ្វើនឹងគាត់មិនបានដឹងថាតើធម្មជាតិរៀបចំហ្នឹងវាយ៉ាងម៉េចបានគាត់ទៅជាអញ្ចឹងក៏បានដែលខ្វល់ពីបញ្ហាហ្នឹងឯងបើគាត់សុបាយគាត់ទៅសុបាយទៅបើគាត់ចង់ហូបគាត់ទៅហូបហ្មងទៅគាត់ចង់និយាយគាត់ចង់និយាយគាត់ចង់ស្ដាប់គាត់ចង់ស្ដាប់គាត់ធ្វើទៅតាមការចង់របស់គាត់ដោយគាត់មិនបានសិក្សាថាហេតុអីបានជាចង់អញ្ចឹងកើតណោះហេតុអីបានជាគេនិយាយមកអញឮណោះមិនបានអញឃើញម្ដងថ្ងៃក្រោយអញចាំទៀតណោះមិនបានអញឮម្ដងហើយថ្ងៃក្រោយអញចាំទៀតណោះឯកសារទាំងអស់ហ្នឹងវាផ្ទុកយ៉ាងណានៅក្នុងខ្លួនហ្នឹងព្រះពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គជាអ្នកនាំមុខគេក្នុងការសិក្សាស្វែងយល់អំពីខ្លួនឯងហើយរបៀបពិសោធន៍របស់ព្រះពុទ្ធជារបៀបពិសោធន៍សច្ចៈទៅទៀតមិនមែនជាទស្សនៈទេទស្សនៈមានន័យថាអង្គុយនៅទីនេះប្រមាលមើលទៅខាងមុខចំណែកព្រះអង្គបានទៅដល់នៅទីនោះហើយទៅដល់ដោយញាណសួរថាទៅដល់នៅទីនោះនឹងកន្លែងណាថាទៅដល់នៅផ្ទៃនៃចិត្តហ្នឹងព្រះអង្គបានទៅឃើញធៀបផ្សំនៃចិត្តហ្នឹងអស់ហើយពេលណាយើងស្គាល់ធម្មជាតិនៃចិត្តដែលយើងសម្គាល់ថាអញនោះពេលនោះយើងនឹងដឹងថាតើយើងត្រូវប្រើជីវិតហ្នឹងក្នុងន័យយ៉ាងណាដែលហៅថាជីវិតប្រកបដោយប្រយោជន៍គឺធ្វើប្រយោជន៍សម្រាប់ខ្លួនឯងនឹងតើយើងត្រូវប្រើជីវិតបែបណាវាទាល់តែយើងដឹងថាតើជីវិតនឹងវាយ៉ាងម៉េចយើងទទួលទិន្នន័យទាំងអស់អំពីបញ្ហាជីវិតខ្ញុំសូមផ្ដើមសេចក្តីចាប់អារម្មណ៍របស់ខ្ញុំត្រឹមប៉ុណ្ណេះហើយនឹងបកស្រាយបន្តទៅទៀតនៅពេលដែលខ្ញុំបានទទួលអ្នកត្រាស់ដឹងប្រពុតប្រាប់រំគូននៃយើងព្រះអង្គទ្រង់ត្រាស់ថាដែលអ្នកកំពុងតែធ្វើប្រយោជន៍សម្រាប់អ្នកដទៃនឹងគឺអ្នកធ្វើប្រយោជន៍សម្រាប់ខ្លួនឯងហើយបើអ្នកទៅបំផ្លាញអ្នកដទៃដែលយើងសង្កល់ថាយើងធ្វើបាបចំពោះអ្នកដទៃនឹងណាគឺធ្វើបាបចំពោះខ្លួនឯងហើយចំពោះបុគ្គលត្រាស់ដឹងព្រះអង្គស្ទិញពាក្យនឹងដដែលៗថាសត្វលោកច្រឡំសត្វលោកវិញបើសត្វលោកពិតជាគិតប្រយោជន៍ផ្ទាល់ខ្លួនមែនពិតជាស្រឡាញ់ខ្លួនមែនរកប្រយោជន៍ដើម្បីខ្លួនមែនអ្នកត្រូវធ្វើប្រយោជន៍សម្រាប់អ្នកដទៃពីព្រោះថាធ្វើប្រយោជន៍សម្រាប់អ្នកដទៃនឹងគឺធ្វើប្រយោជន៍សម្រាប់ខ្លួនឯងហើយនេះជាពាក្យរបស់បុគ្គលត្រាស់ដឹងយើងយកមកពិចារណាទាំងអស់គ្នាថាតើពាក្យនឹងជាពាក្យអប់រំឬក៏ជាពាក្យដែលប្រាប់អំពីដំណើរសច្ចៈរបស់ធម្មជាតិដើម្បីសិក្សាទៅលើពាក្យទាំងអស់នេះទី1យើងត្រូវស្គាល់អំពីជីវិតរបស់យើងជាមុនសិនដោយខ្ញុំផ្ដើមចំណាប់អារម្មណ៍អញ្ចឹងខ្ញុំថាមនុស្សយើងហាក់បីដូចជាកុំព្យូទ័រមួយអញ្ចឹងមនុស្សដែលទៅវាយកុំព្យូទ័រហ្នឹងមិនដែលដឹងថាតើ processដំណើរការនៅក្នុងកុំព្យូទ័រហ្នឹងវាយ៉ាងម៉េចទេតិចណាស់ដែលមនុស្សស្អាវជ្រាវដឹងពីបញ្ហាហ្នឹងគេផលិតពីរោងចក្រមកគេផលិតយ៉ាងម៉េចដើម្បីឲ្យកុំព្យូទ័រហ្នឹងដំណើរការបាននៅថ្ងៃមួយកុំព្យូទ័រហ្នឹងខ្ញុំលើកឧទាហរណ៍នៅថ្ងៃមួយកុំព្យូទ័រហ្នឹងវាដឹងខ្លួនរបស់វាវាឈប់ឲ្យគេប្រើវាទាត់ដៃទាត់ជើងអ្នកប្រើនឹងចេញវាចុះដើរណាវាចុះដំណើរការដោយខ្លួនវាសួរថាកុំព្យូទ័រហ្នឹងវារត់តែឆ្ងាយពីការដឹងក្នុងខ្លួនវាឬយ៉ាងណាវារត់តែឆ្ងាយអំពីការយល់បានអំពីខ្លួនវាហ្នឹង
ពីព្រោះតែវាមិនយល់ថាខ្លួនវាយ៉ាងណាខ្លួនវាជាអ្វីខ្លួនវាមានដំណើរការយ៉ាងម៉េចនឹងហើយបានជាវាមិនដឹងថាតើរៀបចំជីវិតវាយ៉ាងម៉េចដើម្បីឲ្យបានជាប្រយោជន៍នោះណាអញ្ចឹងបានខ្ញុំឥឡូវសូមបកស្រាយអំពីថាតើជីវិតជាអ្វីសិនធៀបផ្សំវាយ៉ាងម៉េចខ្លះសិនដើម្បីប្រើជីវិតនឹងឲ្យបានជាប្រយោជន៍ហើយដែលហៅថាប្រយោជន៍ពិតប្រាកដនោះពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គថាធ្វើប្រយោជន៍សម្រាប់អ្នកដទៃនឹងគឺធ្វើប្រយោជន៍សម្រាប់ខ្លួនឯងហើយធ្វើបាបចំពោះអ្នកដទៃនឹងគឺធ្វើបាបចំពោះខ្លួនឯងហើយដើម្បីបកស្រាយពាក្យនឹងទី1គឺយើងត្រូវស្គាល់អំពីជីវិតយើងជាមុនសិនមនុស្សភាគច្រើនណាស់មិនចង់សិក្សាពីខ្លួនឯងតែខំប្រឹងសិក្សាអំពីគេអំពីរឿងរបស់គេតាមការសង្កេតរបស់ខ្ញុំអ្នកវិទ្យាសាស្ត្រពីសោតមានរបៀប2យ៉ាងប៉ុន្តែគោលដៅរបស់គេគឺពិសោធន៍ទៅលើតែរូបទេស្អីដែលជារូបគឺអ្នកវិទ្យាសាស្ត្រប្រឹងវែងញែកតាំងពីធាតុធំធំរហូតទៅដល់ម៉ូលេគុលរហូតទៅដល់ប្រូតុងអេឡិចត្រុងរហូតទៅដល់ធាតុអគ្គិសនីដែលនៅក្នុងម៉ូលេគុលមួយមួយនឹងទៅទៀតគឺគេញែកយ៉ាងណាវែងយ៉ាងណាល្អិតល្អន់យ៉ាងណាវានៅតែលើរូបលើគំនរនៃរូបហ្នឹងរូបហ្នឹងវាមានម៉ូលេគុលកោកោគ្នាទៅវាជារូបធំទៅអាចឲ្យយើងមើលឃើញអ្នកវិទ្យាសាស្ត្រគឺពិសោធន៍ទៅលើរូបហ្នឹងវែកវែករហូតល្អិតផន់ធាតុទុយទុយប៉ុន្តែវែកតែនៅលើរូបគេពិសោធន៍មួយយ៉ាងទៀតអ្នកវិទ្យាសាស្ត្រហ្នឹងគេពិសោធន៍តាមទិន្នន័យដែលគេបូកសរុបខ្ញុំលើកឧទាហរណ៍អញ្ចឹងគេចង់ដឹងថាតើបរិយវាខូចសុខភាពយ៉ាងណាខ្ញុំលើកឧទាហរណ៍ណាគេធ្វើការសង្កេតថាមនុស្សជក់បរិយ100នាក់មានអ្នកកើតមហារីកនោះ40នាក់គេឃើញមនុស្សដែលអត់ជក់បរិយសោះក្នុងចំណោម100នាក់មានអ្នកកើតមហារីកតែម្នាក់ដូច្នេះគេសន្និដ្ឋានហ្មងគេសន្និដ្ឋានថាបារីនាំឲ្យកើតមហារីកនឹងជាពិសោធន៍មួយយ៉ាងទៅមានអ្នកវិទ្យាសាស្ត្រមួយក្រុមទៀតគេចង់ដឹងថាពេលជក់បារីហ្នឹងផ្សែងបារីហ្នឹងវាហើរទៅប៉ះស្អីវាទៅប៉ះម៉ូលេគុលក្របឈាមយ៉ាងណាប្រតិកម្មយ៉ាងណាគេយកមីក្រូទស្សន៍កម្រិតខ្ពស់យកមកវែកញែកមើលថាតើប្រតិកម្មនៃផ្សែងបារីទៅលើកោសិការបស់មនុស្សហ្នឹងវាយ៉ាងណាណែគេពិសោធន៍បែបហ្នឹងវាច្បាស់ជាងអ្នកពិសោធន៍ដោយប្រើទិន្នន័យគឺប្រមូលទិន្នន័យថាអ្នកជក់បរិយ100នាក់គឺកើតមហារីក40នាក់អ្នកអត់ជក់បរិយសោះ100នាក់កើតមហារីកតែម្នាក់ឯងអញ្ចឹងសន្និដ្ឋានយកតែហ្មងថាបរិយធ្វើឲ្យខូចសុខភាពប៉ុន្តែអ្នកវិទ្យាសាស្ត្រខ្លះទៀតគឺគេពិសោធន៍ល្អិតតែហ្មងទៅដល់ម៉ូលេគុលទុយទុយពេលផ្សែងបរិយទៅប៉ះហ្នឹងតើម៉ូលេគុលហ្នឹងវាមានប្រតិកម្មយ៉ាងណាដែលធ្វើឲ្យកោសិកាហ្នឹងកើតមហារីកបាននេះគេពិសោធន៍លើរូបក៏ប៉ុន្តែនៅក្នុងលោកយើងនេះនៅក្នុងធម្មជាតិយើងនេះវាពុំមែនមានតែធម្មជាតិមួយយ៉ាងគឺរូបទេវាមានធម្មជាតិមួយយ៉ាងទៀតដែលមានអតិភិបរបស់វាដែរមានន័យថាវាមានដែរគឺនាមពុទ្ធហៅថានាមដែលអ្នកវិទ្យាសាស្ត្រហៅថាធម្មពលដូចខ្ញុំធ្លាប់លើកឧទាហរណ៍រួចហើយខ្ញុំថាដែកឆក់គឺជារូបពីព្រោះយើងមើលឃើញដុំដែកឆក់ជារូបក៏ប៉ុន្តែពេលណាយើងយកទៅដាក់ចិត្តដែកវាឆក់នោះអានោះគេហៅដែនដែកឆក់ដែនដែកឆក់ជាធម្មពលគ្មានផ្គុំឡើងដោយគំនរម៉ូលេគុលទូចទូចគឺរូបទេកុំចង់យកដែនដែកឆក់ហ្នឹងទៅឲ្យមីក្រូស្កូបហ្នឹងពង្រីកដើម្បីមើលម៉ូលេគុលរបស់វាវាអត់មានទេវាអត់មានទេមានធម្មពលច្រើនទៀតដូចជាពន្លឺដូចជាកម្ដៅហើយបើតាមអ្នកវិទ្យាសាស្ត្របកស្រាយផងគេថាគ្រប់រូបធាតុទាំងអស់សុទ្ធតែមានធម្មពលហើយសួរតារូបធាតុទាំងអស់មានថ្មមានដីមានទឹកមានស៊ីម៉ងត៍មានកាល់ស្យូមប៉ូតាស្យូមអាលូមីញ៉ូមហើយមានធាតុសមាសធាតុដែលវាលាយគ្នាទៅទៀតរាប់មិនអស់ដែលជារូបធាតុរូបធាតុមួយមុខបង្កើតបានជាធម្មពលមួយមុខរូបធាតុខុសគ្នាធម្មពលក៏ខុសគ្នាដែរដូច្នេះធម្មពលនៅក្នុងលោកនេះមិនដឹងយកទៅណាអស់ប្រភេទនៃធម្មពលនោះវាច្រើនហួសវិស័យចំពោះអ្នកវិទ្យាសាស្ត្រពិសោធន៍ទៅលើរូបចំណែកប្រពុតប្រាប់ដល់គ្រូនៃយើងព្រះអង្គពិសោធន៍ទៅលើនាមឬក៏ធម្មពលមានរបៀបពិសោធន៍ទៅលើធម្មពលតាមរបៀបទស្សនវិជ្ជាដែរខ្ញុំលើកឧទាហរណ៍ថាគេសង្កេតដោយរបៀបសិក្សាអំពីវិទ្យាសាស្ត្រប្រភេទទី1គេសង្កេតថាមនុស្សយើងកើតមកតែងតែចង់បានអញ្ចឹងពីព្រោះអីពីពួកគេឃើញទិន្នន័យឃើញមនុស្សចង់បានតែអញ្ចឹងដូច្នេះគេថាហ្មងគេថាមនុស្សកើតមកតែងតែចង់បានអញ្ចឹងអាការចង់បាននេះធ្វើឲ្យមនុស្សពិបាកចិត្តណាស់សួរថាគេបានទិន្នន័យមកពីណាមកពីសង្កេតទៀតណាគេឃើញថាមនុស្សនឹងចង់បានចង់អីនឹងពិបាកចិត្តអូដើរមួយថ្ងៃមួយថ្ងៃតាពួករឿងចង់បានអញ្ចឹងគេថាយកហ្មងគេថាមនុស្សយើងកើតមកតែងតែចង់បានបន្តមកទៀតគេថាអ្នកអាការចង់បាននឹងវាធ្វើឲ្យមនុស្សពិបាកផងវាធ្វើឲ្យសង្គមមនុស្សពិបាកផងពីព្រោះសង្គមមនុស្សវាជាធាតុផ្សំនៃមនុស្សម្នាក់ម្នាក់ហើយចុះបើមនុស្សម្នាក់ម្នាក់គិតតែពីចង់បានដើរកាប់ដើរចាក់គ្នាព្រោះតែរឿងចង់បាននឹងពីក្នុងសង្គមមកសង្គមវាបំបែកបាក់អានឹងសួរថាគេបានទិន្នន័យមកពីណាថាមកពីការសង្កេតគេសង្កេតជាទិន្នន័យអានឹងហើយគេហៅសិក្សាបែបទស្សនវិជ្ជាពីព្រោះគេប្រមូលទិន្នន័យដោយការសង្កេត
គេពិសោធន៍មួយទៀតគេឃើញថាមនុស្ស10000ចិត្ត10000មនុស្ស1000000ចិត្ត1000000គេដឹងអញ្ចឹងពួកអីគេឃើញអ្នកនេះចូលចិត្តនេះអ្នកនោះចូលចិត្តនោះអ្នកនេះចូលចិត្តនេះអ្នកនោះចូលចិត្តនោះឃើញខុសគ្នាទាំងអស់ដូចគ្នាត្រង់ចំណុចនេះខុសគ្នាត្រង់ចំណុចនោះដូច្នេះតាមទស្សនវិជ្ជាគេថាមនុស្ស10000000អ្នកចិត្តខុសគ្នាទាំង10000000មនុស្ស1000000អ្នកចិត្តខុសគ្នាទាំង10000000ចំណែកព្រះពុទ្ធព្រះរំគូនៃយើងពិសោធន៍លើនាមដែរពិសោធន៍លើធម្មពលដែរប៉ុន្តែព្រះអង្គពិសោធន៍របៀបអ្នកវិទ្យាសាស្ត្រប្រភេទទី2គឺយកម៉ូលេគុលមកវេចល្អិតហ្មងណាវេចល្អិតដើម្បីមើលម៉ូលេគុលមួយមួយនោះវាមានធាតុអីខ្លះព្រះពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គយកធម្មពលមកវេចញែកវិធីពិសោធន៍របស់ព្រះពុទ្ធគឺវិបស្សនាដើម្បីឲ្យទៅប៉ះផ្ទៃនៃចិត្តនឹងហ្មងព្រះអង្គទៅវេចញែកផ្ទៃនៃចិត្តនឹងថាហេតុអ្វីបានជាមនុស្សវាចង់បានខ្លាំងម្ល៉េះហើយហេតុអ្វីបានជាមនុស្សនឹងវាចិត្តនឹងខុសខុសគ្នាដល់តាមការពិសោធន៍របស់ព្រះអង្គទុកជាមេរៀនឲ្យយើងដឹងឮឲ្យយើងពិសោធន៍តាមក្រោយព្រះអង្គនឹងព្រះអង្គទ្រង់ត្រាស់ថាតាមធម្មជាតិរបស់វាចិត្តគឺញៀនតួញៀននេះគ្មានខុសគ្នាទេមនុស្សម្នាក់ម្នាក់មានញៀនគ្រប់គ្រប់គ្នាញៀនគឺជាញៀនគ្មានខុសគ្នាអ្វីទេខ្ញុំលើកឧទាហរណ៍ថាបើយើងនិយាយអំពីរូបដុំមាសគឺជារូបសួរថាដុំមាសមួយអាចខុសពីដុំមាសមួយទៀតដែរឬទេវាអត់ដុំមាសលោកកក៏ដូចដុំមាសលោកខដុំមាសលោកកក៏ដូចជាដុំមាសលោកខតែដុំមាសគឺដុំមាសយើងវេចញែកលើម៉ូលេគុលនៃដុំមាសទៅឃើញតែដុំមាសវាមិនដែលដុំមាសនេះខុសពីដុំមាសនោះតែដុំមាសគឺដុំមាសហ្នឹងហើយរូបមន្តវាស្អីស្អីគឺរូបមន្តវាអានឹងទាំងអស់គ្នាដុំមាសណាក៏ដូចដុំមាសណាដែរស្រាប់តែគេនិយាយថាទេដុំមាសមួយនោះខ្មៅដុំមាសមួយនោះសដុំមាសមួយទៀតរាងស្វាយដុំមាសមួយទៀតរាងលឿងឆ្អិនឆៅសួរថាមានស្អីកើតឡើងចំពោះមាសហើយពីព្រោះវាមានធាតុលាយដុំមាសអ្នកខ្លះទៅលាយសំណដុំមាសខ្លះទៀតទៅលាយស្ពាន់ដុំមាសខ្លះទៀតទៅលាយលង្ហិនអាធាតុលាយហ្នឹងធ្វើឲ្យដុំមាសហ្នឹងវាលែងសុទ្ធវាទៅជាដុំស្អីផ្សេងទៅប៉ិនបើយើងនិយាយពីមាសវិញគឺដូចគ្នាដូចគ្នាជាមួយព្រះពុទ្ធប្រាប់បង្គូលនៃយើងព្រះអង្គពិសោធន៍ទៅថាតួចិត្តហ្នឹងគឺញៀនដែលហៅថាញៀនហ្នឹងគឺមានធម្មជាតិមួយយ៉ាងហ្នឹងគឺដូចគ្នាទាំងអស់ញៀនអ្នកណាក៏ដូចញៀនអ្នកណាដែរអត់មានខុសពីណាទេញៀនលោកកក៏ដូចញៀនលោកខញៀនលោកកក៏ដូចញៀនលោកខដូចគ្នាទាំងអស់ញៀនសម្រាប់មនុស្សគឺគ្មានធៀបឯណាខុសគ្នាទេចុះហេតុអ្វីបានវាទៅជាមនុស្ស10000ចិត្ត10000ខុសខុសគ្នាពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គប្រាប់ថាមានធៀបលាយគឺអសវៈហ្នឹងកលេសហ្នឹងវាលាយនៅក្នុងតួញៀនហ្នឹងយើងពិសោធន៍អញ្ចេះរូបប្លាក់រូបនាមប្លាក់នាមដូចគ្នាហ្នឹងណាធម្មពលប្លាក់ធម្មពលដូចតែគ្នាហ្នឹងណាឧទាហរណ៍ដូចដុំមាសសួរថាហេតុអ្វីបានវាទៅជាផ្លាទីនពីព្រោះវាមានធាតុលាយណាវាប្រឡាក់វាប្រឡាក់ម៉ូលេគុលនៃសំណវាប្រឡាក់ម៉ូលេគុលនៃស្ពាន់ដែលគេកឡុកចូលទៅក្នុងដុំមាសហ្នឹងវាប្រឡាក់គ្នាទៅឧទាហរណ៍កញ្ចក់ផ្ទះយើងវាប្រឡាក់ស្អីវាប្រឡាក់ដីដែលហុយមកហ្នឹងវាប្រឡាក់កញ្ចក់ទៅសួរថាដីជាស្អីដីជារូបព្រោះវាមានម៉ូលេគុលកញ្ចក់ជាអីថាកញ្ចក់ក៏ជារូបដែររូបប្រឡាក់រូបដែរណាដុំមាសប្រឡាក់លាយជាមួយនឹងដុំសំណចូលគ្នាទៅវាលែងទៅជាមាសវាទៅជាផ្លាទីនទៅជាលង្ហិនទៅជាអីអញ្ចឹងណារូបប្រឡាក់រូបធម្មពលក៏ដូចគ្នាដែរធម្មពលក៏ដូចគ្នាដែរធម្មពលនីមួយនីមួយវាខុសគ្នាឧទាហរណ៍ដុំមាសស្ពាន់យើងនិយាយពីធាតុសុទ្ធណាសំណនៅក្នុងដុំមួយមួយហ្នឹងមានធម្មពលកាលណាគេយកដុំហ្នឹងវាទៅក្លុកចូលគ្នាទៅមាសក្លុកជាមួយស្ពាន់ទៅវាចេញជាសមាសធាតុមួយផ្សេងទៀតដូច្នេះធម្មពលហ្នឹងក៏វាខុសពីអាធម្មពលមាសដែរព្រោះធម្មពលរបស់សំណបានតលាយជាមួយធម្មពលរបស់មាសហើយអញ្ចឹងដូចគ្នាជាមួយនឹងតួញៀនគឺចិត្តហ្នឹងដែលយើងសង្កត់ថាចិត្តហ្នឹងធាតុសុទ្ធរបស់វាគឺញៀនហ្នឹងញៀនអ្នកណាក៏ដូចញៀនអ្នកណាញៀនមនុស្សណាក៏ដូចញៀនមនុស្សណាអត់មានខុសគ្នាទេដែលលាយហ្នឹងគឺលាយអសវៈអសវៈហ្នឹងជាស្អីអសវៈហ្នឹងជាធម្មពលដូចគ្នានៅក្នុងខ្លួនយើងហ្នឹងវាមានធម្មពលមួយយ៉ាងហ្នឹងវាគ្រាន់តែជាឈ្មោះប៉ុន្តែវាមានដែរវាមាននៅលាយនៅក្នុងធម្មពលនៃញៀនហ្នឹងដែលញៀនជាធាតុសុទ្ធទេការពិតញៀនជាធាតុសុទ្ធទេក៏ប៉ុន្តែអសវៈហ្នឹងវាលាយលាយខុសៗគ្នាហ្នឹងដល់លាយខុសៗគ្នាលាយចំនួនតិចលាយចំនួនច្រើនហើយអសវៈហ្នឹងមានច្រើនមុខណាអើអាសវៈនឹងមានច្រើនមុខណាយើងមានអាសវៈប្រមាណមានកាមាសវៈទិដ្ឋាសវៈភវាសវៈអវិជ្ជាសវៈឃើញហ៎មានអាសវៈច្រើនណាមានលោភៈមានទោសៈមានមោហៈមានចំណានឈ្នាននេះនិន្ទាវាសុទ្ធតែមានធាតុធម្មពលដែលលាយនៅក្នុងនោះលាយតិចលាយច្រើនវាធ្វើឲ្យតួញៀនដែលជាតួសុទ្ធនោះវាទៅជាខុសខុសពីញៀនផ្សេងផ្សេងទៀតឃើញហ៎ព្រះអង្គបានទៅដល់នៅទីនោះហើយតាមរបៀបវិបស្សនាព្រះអង្គបានទៅប៉ះពាល់នៅផ្ទៃចិត្តហើយព្រះអង្គបង្រៀនឲ្យស្គាល់ហេតុនៃធម៌នោះណាព្រះអង្គបង្រៀនថានៅក្នុងចិត្តរបស់យើងនោះវាមានគ្រឿងដេកត្រាំដែលហៅថាអសវៈនោះវាលាយចូលនៅក្នុងចិត្តនោះវាជាច្រេះវាជាស្អីប៉ុន្តែវាមិនមែនជារូបទេវាជាធម្មពលដែលលាយកឡុកជាមួយនឹងចិត្តនោះឧទាហរណ៍ថាមនុស្សចូលចិត្តខឹង
ตาสัวถัดจัดอ่ะได้จะตัวเย็นคังกาได้อ๋อบางคังกาเลยผู้เย็นจิตทอมาจิตได้ตรำตัดดังไงได้คังนั่นคือทอมาจิตอาสเวะได้ตรำนั่งอ่ะเปลือกเย็นใหญ่ไอ้เมาเบี้ยมันตรึงนั่งอาสเวะได้ตรำนั่งขนมนั่งผู้จัดเนี่ยดังตัวเย็นจิตตัวจัดนั่งเนี่ยดังเบี้ยดังทำเย็นใส่เมาหายแบบนี้ส่งกลับทางนั่งทิ้งจังบ้านในท่าอากาคังนั่งจิตทอมาปูมวยได้คังจิตทอมาปูมวยได้ ให้ไปจวบจิตมวยอาสเวะได้ในจวบจิตมวยจัดนั่งบ้านการจิตการคังคังหายเมียนในท่าทามาปูได้ลือโซสำเร็งคังเต้ปะจิตมวยอาทามาปูอาสเวะได้จวบจิตมวยจัดจัดจิตตัวดังจัดเบียดดังจัดเนี่ยปราบปะจัดเนี่ยปราบทันนี่กิจเจกิไอ้นั่นไปปูราชนาสัมพันธ์ในจัดเมียนเวตันนี้สัญญาสำคัญหนึ่งไปเงียนปูสัญญาไปปราบทานหนึ่งเจอ่ะวิจิตราชนาสัมพันธ์ในจัดอ่ะบัดตามแต่อาสเวะในการขนมวิอัตเมียนดังเต้ปูเวียนนั่งเมียนดังเต้ปีพรุ่งเบียดเตรียมตีเอาเมียนเง
អសវៈទេអសវៈបណ្ដាលឲ្យខឹងអសវៈបណ្ដាលឲ្យខឹងការដឹងដោយចិត្តតែតួដឹងគឺតួញៀនទេបើញៀនមិនឲ្យដឹងអសវៈនោះនៅខាងក្នុងនោះគ្មានបានដឹងអីទេដឹងគឺវិញ្ញាណនឹងអ្នកដឹងវិញ្ញាណនឹងហើយគឺតួចិត្តវាអ្នកដឹងវាអ្នកដឹងថាគេជេរវាអ្នកដឹងថាគេសរសើរវាអ្នកដឹងថាក្ដៅវាអ្នកដឹងថាត្រជាក់វាអ្នកដឹងថាប៉ះទៅទុនរឹងអីវាអ្នកដឹងអាសវៈដែលនៅខាងក្នុងនោះវាចាំប្រតិកម្មវាមិនមែនជាតួញៀនទេពពួកអាសវៈមិនមែនជាញៀនទេវាអត់មានដឹងអីទេដឹងគឺតួញៀនតែញៀននឹងវាវង្វេងវាស្មានតែវាខឹងហើយការពិតទៅបើយើងយកឲ្យអស់អាសវៈនឹងចេញមកខាងក្រៅខ្លួនវិញញៀនរកអីខឹងបានគាត់អត់មានអាជីពនោះបានអីខឹងអញ្ចឹងបានប្រពុតប្រាប់រំគូនៅយើងព្រះអង្គថាដឹងត្រឹមតែដឹងហ្នឹងណាគាត់អត់មានអីខឹងមិនមែនធ្វើអត់ខឹងទេណាវាអត់មានជាតិអីប្រតិកម្មជាមួយនឹងតួញៀនផងបានអីខឹងអញ្ចឹងបានអាត្មាបញ្ជាក់បន្តិចឧទាហរណ៍ដូចកញ្ចក់កាលណាប្រឡាក់ដីរួយរួយលើកញ្ចក់យូរយូរទៅកញ្ចក់បាត់សភាពដើមមកវាមើលអីអត់ឃើញទេឆ្លោះមុខអត់ឃើញទេបាត់ធម្មជាតិនៃកញ្ចក់ហ្នឹងទៅដែលធម្មជាតិនៃកញ្ចក់គឺឆ្លោះមុខបានដល់ពេលហុយដីពេញទៅកញ្ចក់ហ្នឹងឆ្លោះមុខលែងបានដូចគ្នាជាមួយនឹងតួចិត្តដែរតួញៀនដែលជាតួដើមរបស់ចិត្តនោះជាធាតដឹងនោះតាមប្រពុតប្រាប់រំគុណនៃយើងព្រះអង្គថាដឹងណាស់ដឹង10000លោកធាតនោះណា10000លោកធាតហ្នឹងគឺជាចម្រោករបស់ញៀនហ្នឹងដូចគេប្រាប់យើងថាអូយគេស្រែកនៅមុខផ្ទះហែងអញលឺអើបើស្រែកលឺធម្មតាតែចឹងបើស្រែកធម្មតាលឺអញមើលឃើញឡើងដាច់កតុយភ្នែកអើតែមើលឃើញដាច់កតុយភ្នែកចឹងវាជាធម្មជាតិដល់ពេលការដឹង10000លោកធាតហ្នឹងវាជាធម្មជាតិចឹងកាលណាយើងសម្អាតអស់អាសវៈដែលជាគ្រឿងបាំងនៃតួញៀននោះទៅញៀននឹងវាដឹង10000លោកធាតអញ្ចឹងដូចគេប្រាប់ថាហួយមានខ្មោចហ៎អត់មានខ្មោចខ្មោចទៅបើញៀននឹងវាដឹងហើយជាធម្មជាតិនឹងមានប្រវាអីរស់នៅជាមួយគ្នាពេញទឹកពេញដីនឹងទៅពេញអាកាសពេញអីនឹងទៅមានអីលំបាកព្រោះតួញៀនជាធម្មជាតិដឹងអញ្ចឹងដែលវាទៅជាលែងដឹងវិញហ្នឹងដោយសារធម្មជាតិអាសវៈដែលជាគ្រឿងសៅមងដេកលៀងក្នុងចិត្តជាធាតបាំងមានធាតមោហៈធរអីនោះមោហៈធរជាធាតបរមត្តធរល្អឥតភពផងដែលលាយនៅក្នុងចិត្តនោះប៉ិនខ្ញុំនិយាយថាលាយអញ្ចឹងទៅថាម៉ូលេគុលលាយថាមពលលាយជាមួយថាមពលអញ្ចឹងវាលែងជាជាតសុទ្ធដែលជាតួញៀនឃើញទេដល់ពេលយើងសិក្សាឲ្យល្អឥតចូលទៅក្នុងចិត្តតាមវិធីវិបស្សនាតាមរបៀបប្រពុតនឹងគឺបានទៅដល់ផ្ទៃនៃចិត្តនោះហើយព្រះអង្គដឹងធាតអ្វីអ្វីមួយមួយនៅក្នុងតួចិត្តនឹងហើយដែលញៀនជាធាតដឹងវាគ្រាន់តែដឹងឯងដែលសបាយដែលសោមនស្សដែលទូមនស្សដែលតឹងតែងចង្អៀតចង្អល់គឺសត្វតែជាធាតអសវៈទាំងអស់ត្រង់ហ្នឹងដែលប្រពុតត្រង់ត្រាស់ថាយីធម្មាហេតុបពវិទេសាំងហេតុងតថាកតោនធម៌ទាំងឡាយកើតមកពីហេតុហេតុរបស់វានៅខាងក្នុងចិត្តនោះមកពីតួចិត្តនោះវាមានអសវៈវាមានកលេសវាមានគ្រឿងសៅមងដែលដេកត្រាំនោះវាចាំឆក់នឹងរឿងខាងក្រៅដូចខ្ញុំធ្លាប់និយាយថាអ្នកថៃបានយំថាខ្ញុំយំព្រោះម៉ែស្លាប់មិនមែនទេព្រោះអសវៈដែលវាជាប់ជាមួយនឹងម្ដាយនោះដេកត្រាំនៅក្នុងចិត្តឯណោះបើខ្វះអសវៈនឹងវិញទៅពេលម្ដាយស្លាប់ក៏យំដែរព្រោះរយំអត់ឃើញដល់បានធាតអីយំពីព្រោះអសវៈរលត់អស់ពីញៀនហើយអសវៈខយៈញៀនហើយមានន័យថាញៀនដឹងអំពីការអស់ទៅនៃអសវៈនឹងទៅហើយការដែលបណ្ដាលឲ្យយំគឺដោយសារអសវៈនឹងហើយចុះបើអសវៈនឹងវារលត់ទៅហើយបានស្អីជាធាតញាប់ញ័រធ្វើឲ្យយំតែយើងហ៊ានកើតតែយើងហ៊ានបកើតកូនបកើតអីតគ្នាមកអញ្ចឹងវាត្រូវតែមានងាប់អញ្ចឹងបើសិនណាជាយើងខ្លាចងាប់អញ្ចឹងយើងក៏បកើតមកអញ្ចឹងគ្មានយំគ្មានសោកគ្មានអីទេរកធាតយំមិនបានមិនមែនធ្វើអត់យំទេណាវាអត់មានធាតអីបណ្ដាលឲ្យយំហ្មងព្រោះអីព្រោះយើងជីករំលើងឫសគល់នៃធម៌នោះតថាគតប្រាប់ឲ្យស្គាល់ហេតុនៃធម៌នោះនិងឧបាយដើម្បីរលត់ហេតុនៃធម៌នោះឧបាយនោះស្អីគេឧបាយដើម្បីរំលត់ឫសគល់នៃធម៌នោះនឹងស្អីគេវិបស្សនាណាការតាំងចិត្តឲ្យនៅក្នុងសមាធិនឹងពេលណាចិត្តវិលទៅរកសភាពដើមគឺធ
ចិត្តសុខបៀតគឺញៀនពេលដល់តែសន្តិប្រាំងសង្ខាងកើតនៅពេលដែលស្ដាប់ជាទីគ្រប់និងជាទីរាប់អានដូចខ្ញុំបានរៀបរាប់នៅក្នុងចំណាប់អារម្មណ៍របស់ខ្ញុំខាងដើមរួចហើយខ្ញុំនិយាយថាដើម្បីប្រើប្រាស់ជីវិតឲ្យបានជាប្រយោជន៍យើងត្រូវស្គាល់អំពីជីវិតជាមុនសិនថាតើជីវិតនេះរូបរាងកាយដែលយើងធ្វើដំណើរការជារៀងរាល់ថ្ងៃនេះតើមានធៀបសមអ្វីខ្លះតាមការសិក្សារបស់ខ្ញុំ ការសិក្សាអំពីជីវិតគ្មានអ្វីច្បាស់ជាងប្រពុតប្រាប់បង្គុលនៃយើងទេការសិក្សាតាមប្រធធ្វើឲ្យយើងបានស្គាល់អំពីជីវិតនោះច្បាស់លាស់ជាងអ្វីៗទាំងអស់ការសិក្សាតាមទស្សនវិជ្ជាការសិក្សាតាមវិទ្យាសាស្ត្រវិទ្យាសាស្ត្រសិក្សាតាមតែរូបវិទ្យាសាស្ត្របង្ហាញឲ្យយើងច្បាស់តែរូបតែតាមពិតធម្មជាតិនៃជីវិតនោះគឺមានទាំងរូបផងមានទាំងនាមផងដែលខ្ញុំសម្គាល់ឃើញថា នាមនោះគឺជាធម្មពលដែលវិទ្យាសាស្ត្រគេប្រឹងលំអិតយ៉ាងខ្លាំងប៉ុន្តែទីបំផុតគេវែកបានតែរូបរូបគេវែករហូតដល់ម៉ូលេគុលដែលភ្នែកមើលមិនឃើញដល់ក្រោយមកទៀតគេវែកទៅដល់អាតូមនៅក្នុងអាតូមនោះគេមានដឹងថាមានអេឡិចត្រុងមានណឺត្រុងនៅក្នុងនោះមានណ្វាយយូមានធាតុអាកាសនីបូកដកអីចឹងក៏ប៉ុន្តែនៅតែក្នុងលំដាប់នៃរូប តាមប្រពុតប្រាប់បំគូនៃយើងដើម្បីបង្កើតជាជីវិតបានត្រូវមានខណ្ឌ 5 ក្នុងខណ្ឌទាំង 5 នោះរូបជាខណ្ឌតែមួយទេគឺរូបខណ្ឌនៅខណ្ឌ 4 ទៀតដើម្បីឲ្យកើតជាជីវិតគឺវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌក៏ប៉ុន្តែមនុស្សសពថ្ងៃដោយមនុស្សសម្គាល់តាមមង្សៈចក្ខុនឹងវាងាយដូច្នេះមនុស្សសម្អាតតែរូបសម្អាតតែរូបនឹងមួយថ្ងៃមួយថ្ងៃដោះសាប៊ូ ដកលៀបផាត់មុខផាត់អីធ្វើអីអីក៏សំអាងតែរូបនោះណាពីព្រោះបញ្ញារបស់មនុស្សគឺចាក់ធ្លុះមិនដល់ក៏ប៉ុន្តែដើម្បីឲ្យកើតជាជីវិតវាថែមទាំងខណ្ឌ 4 ទៀតនោះអាខណ្ឌ 4 នោះឯងដែលមនុស្សមិនដែលស្គាល់មិនដែលបានថែរសាវាទាល់តែសោះទុកវាឲ្យលហែកលហោខាលចោលហាលថ្ងៃហាលភ្លៀងហាលខ្យល់អីចឹងទៅណាអញ្ចឹងដើម្បីឲ្យយើងប្រើជីវិតឲ្យបានជាប្រយោជន៍យើងត្រូវសិក្សាអំពីធាតុផ្សំជីវិតពីជីវិតសិន ទី1គឺសិក្សាអំពីរូបខណ្ឌនិងទី2សិក្សាអំពីនាមដែលមានរចនាសម្ព័ន្ធវាគឺវេទនាសញ្ញាសង្ខារនិងវិញ្ញាណនោះណាថាតើកំណត់កំណើតនៃជីវិតពីក្នុងឧតតរបស់មេដារបស់យើងមកហ្នឹងក៏កើតតាមរបៀបម៉េចទី1យើងនិយាយអំពីរូបសិនការពិតទៅវាតតគ្នាមិនចេះឈប់ទេណាវាទៅជាកងមួយហើយក៏ប៉ុន្តែដើម្បីបកស្រាយបានវាត្រូវកាត់មួយកងសិនគឺចាប់ផ្ដើមយកជីវិតដែល ផ្ដើមចេញពីអូតូមេដារបស់យើងមកហ្នឹងថាជាការចាប់ផ្ដើមនៃជីវិតទៅចុះអញ្ចឹងយើងនិយាយអំពីការផ្ដើមការកកើតរូបសិនតាមការសិក្សាតាមប្រធពពុទ្ធប្រាប់បង្គុនយើងព្រះអង្គទ្រង់ត្រាស់ថានៅលើលោកនេះអត់មានស្អីកើតថ្មីហើយក៏អត់មានស្អីបាត់បង់ទៅដែរវាគ្រាន់តែប្រែប្រួលប្រែប្រួលវាអត់មានស្អីកើតថ្មីមកទេហើយវាអត់មានអីបាត់បង់ទេនៅលើលោកនេះ ខ្ញុំលើកឧទាហរណ៍ឲ្យងាយថាបើយើងទៅឈរនៅមុខវាំងនៅពេលព្រះអាទិត្យរៀបនឹងរះយើងឃើញព្រះអាទិត្យហ្នឹងឡើងមកបន្តិចបន្តិចព្រះអាទិត្យប្រកាសនៅចំពោះមុខយើងយ៉ាងច្បាស់មានន័យថាព្រះអាទិត្យនេះបានបាត់ពីខាងគេណាមកមួយហើយព្រះអាទិត្យកើតមកចំពោះមុខយើងមានន័យថាបានបាត់ពីកន្លែងផ្សេងមកហើយអញ្ចឹងរូបកាយរបស់យើងក៏ដូចគ្នាពេលណាយើងធំធាត់ចេញជារូបកាយហ្នឹងយើងនិយាយពីសម្បកក្រៅហ្នឹងណា ដែលផ្សំឡើងដោយកំណោម៉ូលេគុលទុយទុយចឹងណាវាកើតចេញជារូបប៉ុណ្ណឹងមកវាមុខតែបាត់បង់ម៉ូលេគុលពីណាមកហើយសួរថារូបរាងកាយយើងនឹងបានមកពីណាដំបូងដៃបំផុតពេលដែលយើងស្លាប់ទៅណារាងកាយរបស់យើងទូបីយកទៅដុតក៏ដោយទូបីយកទៅកប់ក៏ដោយទូបីឲ្យសັດស៊ីក៏ដោយវាពង្រាយនៅក្នុងផែនដីហ្នឹងទូបីយើងដុតទៅជាផេះផង់ក៏វារួយនៅលើផែនដីហ្នឹងទូបីយកទៅកប់ក៏វាត្រូវបានបឺតជញ្ជក់ទៅដោយ ធម្មជាតិជុំវិញដូចជាដើមឈើដើមអីអញ្ចឹងទៅសัตว์ស៊ីក៏ចូលទៅក្នុងពោះសัตว์ទៅរីកធំធាត់ជាសាច់អីអញ្ចឹងទៀតទៅវាអត់បាត់ទេហ្នឹងសំខាន់បន្តិចទៅហ្នឹងមានសំណួរកើតឡើងលោកថាតាមប្រធធម៌ថាអត់មានបាត់បង់ទេវាលិចដូចផែនដីផែនប្រតិទិនហ្នឹងលិចពីទៅហ្នឹងផៃមកពីទៅហ្នឹងពីទៅចេញឯណាហើយលោកថាអត់មានអីបាត់បង់ទេឥឡូវយើងមើលប្រេងកាតដុំប្រេងកាតគេខំបូងមកបូមមកកន្លុកហ្នឹងមក ទីពកគេបំទឹកអស់លីងបំប្រេងអស់លីងអញ្ចឹងតែនឹងតានេះប៉ះតែប្រេងយកដុតយកឆេះសាំងយកទៅប្រឆេះឡាន
đại lư dồn ho tầm đại ca rung chạm thành thế nó cứ phơ kỳ phơ sang nó ngay cứ phơ phơi này nó ngay đặc biệt à trong cần đọt này phơi này khóc pin này phơi nó cứ vừa lại vừa ọ lô tham mình bật bằng mình cái bự bự bật lo nó từ hù hù hết bật bật tê hơi hay từ che hay nó hơi được ấy thả thả miền với thả mình bật bằng tầm năng đọt lúc bỏ sai bị mất tầm năng à bởi mình xin cả làng chẳng à khi ông tham mình bị bạ vô lên khi ông sờ tầm mình bỏ sai của miền mình nữa vô bàn này vì bữa tháp bà việt đốt chấn còn là việt tây chia chậm hay việt lai tây chia molecule này cho tây chia usman carbonic oxygen hydrogen bay bóng tơ tam này vì bữa cá bị prank cá nơi không đầy nắng thay bật tơ việt chia thiệt thần thần bị tầm bóng đại màu hơi cứ do mà chậm rắn chia thiệt riêu khá tới chia prank để dương chạm bàn nắng chia prank sang prank cá rồi có prank cả bà hoa hay cái chạm chẳng tới hơi nắng usman khá chẳng có bật mén có phần tác bà sanh chia dương bẩm bay ở là ắt đó từ rock thiệt đàm và việc với những cứ molecule thiệt say đẹp xám láng nóng và màn molecule nóng biết nơi tập bắn nóng vì miền thiệt nóng đá đặc biệt dương giờ mặt đọt máu biết bầm bay chân chỉ thiệt này chỉ thiệt nô từ tiền tới bàn tay ao việc bắt bằng được nông lục này miền bắt bằng thế vì còn tại prai pru từ tam tầm nào rồi bắt thoa mà chết rồi bảo vì ông bà thà bây giờ đọt chỉ môi đang chậm hai chỉ môi đang cho lại chân tới vì chạy chân nó biết chân chỉ bập bập vì chân chỉ say chân tới nè hai bữa đám chớ việc bớt ruột chết tới tam là việc thoa mà chết bảo vì chân tới chân chỉ đám chớ chân tới món gì tam món chma si tam chma chuk si tam chuk manu si tam manu chang ta na dam bai oi rik thom thuat neak khla ke tha te thiet mae khnyom ot chang e khnyom mon yo ta dot te khnyom tok nong kachang dak thnam ai mon oi puk aluay ban proman chnam pe da jeung slap ma to pi to tu bai ne aing thae rasa dol kamrat na muoy ko doy ti bomphot ne aing trou ta yo ve ta dak nang phan dai veng phu ve ralie tang ong tang a sabok ne dak a kachang ne khlum mai nong ve teu a tang ong nang vì prai pruol tự tam đầm na rồi bắt thoa mà chết khăn ông bị phục lục nè ăn miên say để bắt bằng thế anh nưng là biếp rú cứng chẳng bên na dương slap được nhầm gì khẳng đám cọp cọ đói đốt cọ đói bắt thở ở sạt si cọ đói có phần riêng khăn ông phải đầy bình đám bay dương từ to rú thay mấy á ba sanh na chỉ dương che thật cao rú màu hơi rú để dương slap tới mình bàn bắt cho từ lừa phải đầy bình mà đang chỉ bàn rú cái na giờ màu tiệt mấy tiệt đấy o hà lý nhé rú tới o hà lý cô bị phốt bị phản đầy màu ta chìa mà nữ ở lý nhá chẳng vì ở tế bị bỏ tớ bỏ màu vô cho vô lăng nâng phản đầy nâng rút cứ co càng chẳng à lời dương dây bị rút đã co càng nâng ô tô mà đài sẵn bị bố chì vết cứ miên rút nâng miên niềm đại ra chẳng nà xâm quan rõ bỏ niếm cứ về tình yêu sẵn nha sẵn khá nâng bị nhìn à lời dương dây bị ca co càng rút rút bởi dương dây ở nghe sẽ đạp máu cứ tham mà molecule bị máy mà molecule bị ẩu cũng kết về đường thiết pro đưa của thiết sợi mạnh gì anh nâng nom tờ về ngay từ tam vật chia sát để dương của mình đăng đỏ đại bị đường pet tham mà molecule máy mà molecule ừ chập sầm quan kia tới bàn chỉ rụp suốt ta rụp pi molecule nước mạch bàn thông tầm nào thôi mà chết anh nhát vì ở thông cứ việc bơn trụ pi ô tô mà đại năng thiết máu tam tông sọc tông ấy đúng tiết á bơn trụ rì cần là thông hay suốt tầm mai bàn mà pi na ถ้าบานมาไปฮอบซัดฮอบปลายให้ฮอบซัดเอาปลายถ้าบานมาไปนะถ้าบานมาไปรูปยืนในกอบจอหนังแผ่นใดน้องเบิร์ดจุกประตอกเนี่ยม้าคือไงจังมันก็ท่าจีวัตจีกาซีนึงอ่ะกลายนึกเนี่ยเนี่ยปิจารณาคืออะไรนั่นท่าจีวัตจีกาซีพวกบะมันซีอรวงบะมันซีอริบะมันซีอัดทอมบะมันซีอัดหลุดล้อจังก็ท่าจีวัตจีกาซีปอจำกลายนึกนะรูปริตามมาระเบียบหนึ่งให้จอกคันตั้งบุญเดียดเวทนี้สัญญาสังขารวิญญาณตั้งบุญนี่ได้จิตตัวจัดเนี่ยเมาตามนารูปเมาตามระเบียบเหมือนนะเป็นได้ยังสลับกับหนังแผ่นได้หัววิจัยจิตสลักชื่อสลักไอจังรบเบิ้ลจุปตอกนี่หกปตอกนี่เมาจันจิตรูปเมารูปการทำเตยทำเตยเจ้าวิญญาณเจ้าตัวจัดได้เมาจับประเด็นสันทิษในขนมอโตพร้อมขี้นุ่งเมาตามระเบียบใหม่โดยแต่ขี้บางยังเกิดเหมือนไทยบัตรในขนมลูกนี่เมียนทอมมาเจ็ดปียางได้ยังมันอาจเมื่อเคยตีมุ้ยôn thôi bắt tay niệm mà thò nâng chỉ là bằng mưa mình khơi bàn tay bờ dương sầm quan bị rúp dương ai khơi rập biết rập rập tới nơi niệm mà thò đã bùng miền cùng khi nhiệt đòi molecule nâng bị pro thang trong sông chuyện gì tây thang nước nông lục nấy miền thiết bị giáng thì môi cứ rúp thiết rư rúp thò cứ chia cầm nô nơi molecule đại bắt đông khi nhiệt chỉ rúp nâng thiết mà giáng thiết đại miền rúp cùng chọn cho lọc huyết này cùng chọn vô cây mà cho lọc huyết này cho mình khơi nhỉ đôi tham mà bồ đề đại cho đôi phần lư đôi thiệt cái đau mà chả lo hề anh nâng đăng đòi bình yên rồi bao giờ đăng thấu miền cái đau miền chọ miền nhì nhò ấy chẳng vẫn công chăng do từ chả lo nè công do cài bằng rít mà chả lo nè chả lo giờ na khơi từ rúp cái molecule thay thay bắt từ chiết thiệt tôi mưa mình khơi men vẫn bờ bằng rít đó vì nơi từ chiết rúp từ đại là vẫn ta chiết tham mà bồ đề chiết niệm mô
suốt thời vì mau tam là biệt mạch dương như dây pi cầm nát pi môn mau vi rồi luật lập cái bao thà ao cái gì cái do tự đột cái do tự lệ tự ao trái gì rứa có cái do tự cọp nè tâm na chập đam ba đệ sản thị cái mà vẫn cứ tam cả gì nương mòn dương ban mà molecule pi mai mà molecule pi ở mai dương hộp về ấy tới bao dương cái là thông năng thông năng dây pi niệm pi đại rồi luật lập niệm cái thời tới đại vì ắt miên ắt miên sẽ bắt đại nông vì tới bị cái lại ní vì tới bị cái lại nô vì tranh bị cái lại ní vì tới bị cái lại nô vì ắt bắt thế nơi không luộc nữa vì không miên ấy bắt vì không miên ấy cắt vì còn tại prai pruột tại tam thọm chết là bảo vì chưa đầm na là bảo thọm chết đã bây tập cúng ở tranh chia chỉ vật thay rúp miên nè lấy niêm tại tam nà cho mình toàn giấy bị thà rúp hay nâng niêm bị nà từ muốn đấy nè cho mình toàn giấy tiếp tục ơi bà đại quân nẹp bỏ sai từ bà đại chạm sầm mũ bàn nè các phân tách trong trang này dễ âm pi ca từ bà đệ sản thị rồi viên ta bà đệ sản thị này niềm vì tới tam là biệt mình đức trong lòng dễ chứ vì đã dừng sạp tới đói xa miền tua chai tân na đúng không ạ chai tân na đúng không ạ chia sang kha là thọ tạ tài anh thì ra việc đau từ rốt tì na đại dương miền bầm non chẳng tới chai tân na nóng chẳng tới việc tập hấp nơi cái lái nóng á hay xua tập tới nữa đói mà nuốt bị bạ dồi hay mà nuốt nơi không cần sập bò dương á nơi không khu các bà rồi bò dưỡng dưỡng thloap chào rút á nè chia rồi bó nè cục tơ cục máu thlu tơ thlu máu phù rút dưỡng khơi vì họ tơ chẳng dưỡng cả về đông đây dưỡng cả về đông thmo thẹt đôn mắt khơi thật thlu đặc biệt nắng đặc biệt chẳng khăn sập bò dưỡng không các bà rồi bò dưỡng vì nơi thật là họ thlu nữa chẳng phải hai niệm nó họ thlu đại bằng mềm khơi phải chỉ bằng lưng họ thlu tơ nè bà phật bà đồng cư này dưỡng phải ăn trát đăng lại nâng tham mình thlu thế trăng na đại bà phật tham mình thlu nữa thong tha vì nhân cha ca để thọ tế nẹt na tha vì nhân chăng tới chấp chết thọ tế khẩu hải mới trả thật thế tha vì nhân cha vì nhân cha năng mình tới ca tiết co mới trả thật thế bà ông tra đăng cái lái nữa đây khi ông làm gì đó đang thắt đôi nhà mới xây trong pina tử viết tư chống á tha mà pull này chặt nó cứ viết tư tam là biết thọ mà chết bảo viên chống á na hỏi đòi đau tiền tình là nay chia cổ sò năng ạ cổ sò đại dương bàn sáng á na ở miền tây và đa nam mà chặt chay nhé, kết ở toàn này, computer bỏ tây và đa có cọt toàn này, hay cọt từ chia tây và đa mềm là vô mà cọt rừng dương chẳng thế, bớt sanh chia là vô cọt rừng dương chia là cọt từ chia tây và đa tiết hot tiết là rừng mà luộc mà ngày ngày đang thử sạch khoan chẳng ní, mà mình đang cọt cọt đấy, cọt ở toàn, trong cái lái nước dương bị chà na, bà phật bà long cư này dương bà ông thay ở rock hạt phó đó na, ở tề tây tam tầm na rồi bỏ thò mà chia, bên này dương nơi rúa, bên này dương thưa ấy miền mình đô phía chỉ nẹt đòn mồn. Ta đuôi chất khang à cỏ thọt thọ mà chết thọ cỏ tốc nó không phải vàng nâng tử nhưng vậy nghe đáp ấy tam bất phải vàng có chỉ thiết rồi lột cá đây vì men kheang đôi chung hộp sở rồi mẹ đặt tao mong thế bố thọ mà chết ấy nó lơ lốc tôi bay rụp nó có đói vì cá rồi lột hay xua ta bật cá rồi lột mạch của được cài ở những đặt tật viêm tử anh đang bị rương vào việc xây nhà tiếc đang chết bỏ sai có bảo vệ chất chẳng này cũng ao bật bỏ sát chả làm thang hồi chốt bảo vệ anh chất đang cá rồi lót cá rồi lót đang mất tục à kẹn đang cá bảo vệ rồi lót thề ở thế ấy việc tục à cha chẳng tới việc rồi lót à cha việc cá à tham mày bắt to cái tôi kia vì chỉ tin là nấy đại bắt to cái tôi kia trong tay bắn ắt bát thế này việc rồi lót chẳng này rồi lót à môi chén cá bắt trái nó mày cá à tham mày nơi không bảo vệ nó việc chẳng phập tới phập mau chẳng đó bây giờ đặt cho tới viết tới tam tâm na đằng từ từ hấp châu là nóng nè đó bây châu tới viết chập đam co cá chia chỉ vật máu à nâng bạn để chạm sở mũi bát máu à chập đam máu nè miền phá xạ miền ấy miền bê tận nia máu à chỉ vật cứ cá máu tam là biết chừng tay tiếc dương nâng bị phe sa thà tá dương dọc chỉ vật nâng tập ra thưa vừa vậy bạn chỉ bây giờ trả lời bây dương gì bà dương bị phe sa khnhi khơi thà chỉ vật nâng bị co cá tam là biết chừng hai tá ra chỉ vật chẳng na ao việt xong và cọp ao việt ban chỉ bây giờ xong một cơn ថាគាត់ប្រាប់ឲ្យស្គាល់ហេតុនៃធម៌នោះនឹងឧបាយដើម្បីរលត់ហេតុនៃធម៌នោះឧបាយនឹងស្អីគេឧបាយដើម្បីរំលត់ឬគល់នៃធម៌នោះនឹងស្អីគេវិបស្សនាហ្នឹងការតាំងចិត្តឲ្យនៅក្នុងសមាធិហ្នឹងពេលណាចិត្តវិលទៅរកសភាពដើមគឺធាតុសុទ្ធរបស់វាគឺញញ្ញិនហ្នឹងពេលហ្នឹងនភៈសន្តិបរាំងសុខាងកើតនៅពេលហ្នឹងនៅពេលហ្នឹង
ឥឡូវបើយើងដឹងពីតួចិត្តអញ្ចឹងហើយយើងងាកមកបកស្រាយពីរឿងពុទ្ធដីកាវិញព្រះអង្គថាមនុស្សម្នាក់ម្នាក់ភ្ជាប់នឹងប្រយោជន៍តថាគតបង្រៀនអ្នកឲ្យរកប្រយោជន៍នឹងឯងបើអ្នកពិតជារកប្រយោជន៍មែនអ្នកត្រូវដឹងថាការធ្វើល្អចំពោះអ្នកដទៃនឹងគឺការធ្វើល្អចំពោះខ្លួនឯងហើយការធ្វើអាក្រក់ចំពោះអ្នកដទៃនឹងគឺការធ្វើអាក្រក់ចំពោះខ្លួនឯងហើយបើតាមទស្សនៈវិជ្ជាអានឹងគេវិភាគដូចខ្ញុំនិយាយមិនអញ្ចឹងថាមនុស្សតែចង់បានពេកកັບចាក់កັບអីនេះអញ្ចឹងអញ្ចឹងដើម្បីឲ្យសង្គមរស់នៅស្រួលសបោសបាយសុខស្រួលទាំងអស់គ្នាគេអប់រំសីលធម៌មនុស្សនឹងឲ្យចេះជួយគ្នាឲ្យចេះគិតពីគ្នាកុំចង់បានកុំចង់អីអញ្ចឹងទៅណាចំណែកព្រះពុទ្ធប្រាប់រំគូនៃយើងវិញព្រះអង្គអត់មានអប់រំទេព្រះអង្គគ្រាន់តែប្រាប់តាមដំណើររបស់ធម្មជាតិតែប៉ុណ្ណឹងព្រះអង្គបង្រៀនព្រះអង្គប្រាប់ឲ្យយើងសាកល្បងពិសោធន៍មើលច្បាប់ធម្មជាតិខ្ញុំលើកឧទាហរណ៍អំពីរឿងការធ្វើអំពើមួយដែលព្រះពុទ្ធហៅថាកម្មអំពើនោះព្រះពុទ្ធប្រាប់រំគូនៃយើងព្រះអង្គដឹងសភាពនៃចិត្តណាព្រះអង្គទ្រង់ត្រាស់ថាមនោពពាំងកម្មាធម្មាការធ្វើអ្វីក៏ដោយមានចិត្តដល់មុនមានចិត្តជាដើមហេតុជាអ្នកដល់មុនពួកអីពួកព្រះអង្គបានទៅជួបនឹងចិត្តនឹងហើយបានទៅដល់នៅទីនោះហើយទៅដល់ដល់ញាណនោះណាព្រះអង្គបានទៅជួបផ្ទៃចិត្តហើយព្រះអង្គដឹងពេលណាមនុស្សមួយកំពុងតែមានចេតនាចង់ធ្វើអ្វីមនោទ្វានឹងវាដល់មុនចេតនារបស់ចិត្តនឹងដល់មុនអញ្ចឹងខ្ញុំប្រៀបបដូរអញ្ចេះប្រៀបបដូរថាមនុស្សមួយឈរបាញ់អាបេគាត់រៀបចំតម្លើងជើងណាដាក់អាបេបាញ់ទៅខាងមុខមនុស្សភាគច្រើនគឺមើលតែកណ្ដុងនោះតម្រង់កណ្ដុងនោះឲ្យចំដបោកទៅចំភ្នំទៅចំដើមឈើទៅចំសត្វទៅប៉ុន្តែមនុស្សម្នាក់ម្នាក់អត់បានដឹងថាពេលកេះកៃឌូងនោះអាតយងចេករបស់អាបេនឹងវាហោះទៅមុខទៅចំគោលដៅដែលយើងតម្រង់ប៉ុន្តែអាចចំហាយដែលធាក់ចេញពីកណ្ដុងអាបេខាងក្រោយវាផុតចំកដានទ្រូងយើងណែផ្ទៃចិត្តគឺអញ្ចឹងកាលណាយើងមានចេតនាចង់ជួយអ្នកដទៃផ្ទៃចិត្តយើងផ្ដិតនៅធម្មជាតិធម៌បុណ្យពួកមនុស្សពពាំងកម្មាធម្មាកាលណាមានចេតនាចង់ជួយអ្នកដទៃចិត្តនឹងវាបានបុណ្យហើយព្រះអង្គមិនមែនប្រាប់យើងថាត្រូវតែធ្វើបុណ្យទេត្រូវតែធ្វើអំពើល្អទេព្រះអង្គអត់មានប្រាប់ទេព្រះអង្គអត់មានទាញយើងទេអត់មានអប់រំយើងថាត្រូវតែធ្វើបុណ្យអត់មានអប់រំទេប៉ុន្តែព្រះអង្គប្រាប់ពីដំណើររបស់ធម្មជាតិថាបើអ្នកធ្វើល្អចំពោះអ្នកដទៃដែលហៅថាធ្វើល្អនឹងគឺមានចេតនាដល់មុនចេតនាជាតួបុណ្យនឹងដល់មុនមានចេតនាចង់ឲ្យគេបានសេចក្តីសុខពីទង្វើរបស់យើងមុនពេលណាយើងមានចេតនាល្អនឹងគឺបុណ្យបានមកចិត្តពេលណាអ្នកស្លាប់ទៅអ្នកទៅយងកំណើតទៅតាមអ្វីដែលអ្នកបានធ្វើពីព្រោះតួចិត្តនឹងវានឹងខ្ចប់វិជ្ជាទិន្នន័យទាំងអស់ដែលថតនៅក្នុងផ្ទៃចិត្តនឹងទៅតាមដំណើររបស់ធម្មជាតិសួរថាតើធម្មជាតិដាក់ទំនាយឯដែលអ្នកធ្វើអំពើអាក្រក់ដែលហៅថាអំពើអាក្រក់ទាល់តែមានចេតនាអាក្រក់មុនឧបមាថាយើងទៅចែកអំណោយប៉ុន្តែក្នុងចិត្តរបស់យើងមានចេតនាអាក្រក់ព្រោះចង់បានស្អីមកគេវិញអាហ្នឹងគេហៅបាបព្រោះមនោទ្វារដល់មុនណាយើងកំហកគេក៏ដោយយើងស្រែកប្រើពាក្យមិនសមរម្យក៏ដោយក៏ប៉ុន្តែក្នុងចេតនារបស់យើងជាបុណ្យឧបមាថាចង់ឲ្យគេបានសេចក្តីសុខយើងសង្គ្រោះតាមរបៀបមួយណាបើមិនកំហកអញ្ចឹងទេមនុស្សនឹងអត់កែបានទេប៉ុន្តែខ្លួនយើងដឹងណាដល់ពេលយើងស្គាល់ផ្ទៃចិត្តរបស់យើងអញ្ចឹងធម្មជាតិរបស់ចិត្តគឺថត់នៅក្នុងចិត្តអញ្ចឹងយើងអត់ហ៊ានលួចធ្វើខ្វះអីព្រោះមិនមែនផ្លាញ់គេផងយើងផ្លាញ់ខ្លួនឯងហ្នឹងចាអញ្ចឹងលួចធ្វើលួចទៅអ្នកឯងលួចផ្ទៃចិត្តរបស់អ្នកឯងកត់ទៅចំណែកអ្នកដែលស្គាល់ធម្មជាតិពិតអត់ហ៊ានលួចធ្វើទេព្រោះផ្ទៃចិត្តអ្នកថត់មានចេតនាដល់មុនហើយមនុស្សតែធ្វើទៅសម្លឹងតែអាកណ្ងកភ្លើងទៅខាងមុខអត់ដឹងថាជះមកកដានទ្រូងគាត់លួចធ្វើសកម្មភាពរបស់គាត់មើលពីចម្ងាយទៅដូចថាធ្វើបន់អញ្ចឹងប៉ុនបន់គឺចេតនាដល់មុនតាទួចិត្តដល់មុនតាចិត្តជាបន់បន់ចិត្តជាបាបបាបដូចខ្ញុំនិយាយខាងដើមថាមិនមែនធម្មជាតិនេះដាក់ទំនាយទេបើអ្នកធ្វើអាក្រក់គឺចេតនាជាអំពើអាក្រក់គឺមនោទុច្ចរិតទៅយងកំណើតនឹងនរកនឹងប្រេតនឹងដេរឆាននឹងអសុរកាយនឹងអបាយភូមិអីអញ្ចឹងមិនមែនជាការដាក់ទំនាយទេវាគ្រាន់តែថាធ្វើអាក្រក់វាទៅចាប់កំណើតនឹងអញ្ចឹងវាជាដំណើររបស់ធម្មជាតិកាលណាធ្វើល្អវាចាប់កំណើតនៅកន្លែងល្អអញ្ចឹងទៅព្រះអង្គគ្រាន់តែប្រាប់ពីដំណើរពិតវាអញ្ចឹងហើយអ្នកវិសោធន៍មើលទៅអ្នកដឹងតាមដំណើររបស់ធម្មជាតិហ្នឹងហើយអ្នកជ្រើសរើសទៅដឹងថាដំណើរអញ្ចឹងអ្នកចង់ទៅកន្លែងណាទៅទៅមិនមែនថាពីយើងធ្វើអាក្រក់ប្រះដាក់ទំនាយប្អិនដាក់ទំនាយទេវតាដាក់ទំនាយយមរាជដាក់ទំនាយអត់មានពីណាដាក់ទំនាយអ្នកណាទេវាជាដំណើររបស់ធម្មជាតិឧទាហរណ៍ថាយើងលាបខ្ជុងខ្មៅខ្លួនយើងអញ្ចឹងទៅយើងដើរយប់វាល្ងឹតបើវាល្ងឹតវាងាយបុកគេបុកឯងព្រោះអីព្រោះគេមើលអត់ឃើញដល់ពេលយើងលាបម្សៅពណ៌សស្រូបពេញមុខយប់យើងមើលឆាប់ឃើញវាជាដំណើររបស់ធម្មជាតិអញ្ចឹងខ្ញុំលើកឧទាហរណ៍ថាអញ្ចេះចុះផ្ទៃចិត្តរបស់យើងកាលណាយើងធ្វើល្អផ្ទៃចិត្តរបស់យើងពណ៌សចុះបើយើងធ្វើអាក្រក់ផ្ទៃចិត្តរបស់យើងពណ៌ខ្មៅទៅចុះ
ដល់ពេលអាខ្មៅនឹងវាច្រើនទៅធម្មជាតិនៃដេរិឆានអាចិតរបស់វាវាខ្មៅយើងវាទៅកើតនឹងដេរិឆានជាធម្មតាអញ្ចឹងណាវាអត់មានជាទំនាយជាទនកម្មរបស់ធម្មជាតិធម្មជាតិអត់បានស្គាល់ថានឹងទនកម្មទនកម្មអីផងវាជាដំណើរពិតរបស់ធម្មជាតិដល់ពេលយើងយល់អំពីដំណើររបស់ធម្មជាតិអញ្ចឹងបានយើងដឹងថាពុទ្ធិការរបស់ព្រះបរមគ្រូនៃយើងនឹងត្រូវប្រពុតថាធ្វើល្អទៅលើអ្នកដទៃនឹងគឺធ្វើល្អសម្រាប់ខ្លួនឯងហើយព្រោះមានចេតនាបុណ្យនោះគឺមនោសុចរិតនោះចេតនាល្អទៅលើអ្នកដទៃនោះធ្វើប្រយោជន៍សម្រាប់អ្នកដទៃនឹងគឺធ្វើប្រយោជន៍សម្រាប់ខ្លួនឯងហើយឃើញទេព្រោះវាបានមកចិត្តរបស់យើងនោះធ្វើអាក្រក់ចំពោះអ្នកដទៃនឹងគឺធ្វើអាក្រក់ចំពោះខ្លួនឯងគឺធ្វើបាបចំពោះខ្លួនឯងព្រោះមានមនោទុច្ចរិតនោះប៉ិនមនុស្សមិនដែលយកសម្ដីរបស់បុគ្គលត្រាស់ដឹងមកពិចារណាទេពីព្រោះគេយល់ថាប្រពុតនឹងអប់រំដោយទស្សនវិជ្ជាដែរព្រោះទស្សនវិជ្ជាគេមើលឃើញថាសង្គមដែលមនុស្សចង់បានពេកវាកាប់ចាក់គ្នាអញ្ចឹងដើម្បីឲ្យសង្គមរស់នៅសុខគេអប់រំសីលធម៌ឲ្យមនុស្សនឹងការប៉ិនមិនមែនជាការអប់រំឯណាគ្រាន់តែជាការបង្រៀនថាការប្រាប់អំពីច្បាប់ធម្មជាតិឲ្យយើងដឹងថាកាលណាយើងធ្វើអាក្រក់ដែលមានទួចិត្តដល់មុនគឺចេតនាអាក្រក់នឹងគឺមានមនោទុច្ចរិតដល់មុននឹងទោះបីជារូបភាពខាងក្រៅឃើញដូចជាបន់ដូចជាចែកអំណោយកសាងនេះកសាងនោះទៅធ្វើកឋិនទៅធ្វើអីរៃកង្គៀសចូលបន់នេះចូលបន់នោះអីអញ្ចឹងក៏ដោយប៉ុន្តែមនោទ្វានជាមនោអាក្រក់គឺហៅថាបាបទាំងអស់ចំណែកសកម្មភាពខាងក្រៅមើលទៅដូចជាអាក្រក់ដូចជាស្ដីឲ្យគេសម្ដីកំហុសកំហិនអីអញ្ចឹងមែនក៏ប៉ុន្តែចេតនាជាចេតនាបន់គឺចេតនាដែលមានបំណងល្អទៅឲ្យអ្នកដទៃបានទីក្ដីសុខបន់បានមកយើងតែនឹងដែលថាធ្វើអាក្រក់ចំពោះអ្នកដទៃគឺធ្វើអាក្រក់ចំពោះខ្លួនឯងហើយធ្វើល្អចំពោះអ្នកដទៃគឺធ្វើល្អចំពោះខ្លួនឯងហើយហើយមនុស្សខ្លះគេនិយាយថាទេអញគិតតែពីរឿងអាខាងក្រៅឯងអានិសងខាងក្រៅអញចង់បានថាទ្រព្យសម្បត្តិចង់បានតែយសស័ក្តិចង់បានលាភសក្ការៈខាងក្រៅណាអញគ្មានចង់បានទៅចិត្តទេបើអ្នកឯងចង់បានអញ្ចឹងកັບចាក់គ្នាទៅធ្វើតាមដំណើររបស់អ្នកឯងនោះនឹងទៅប៉ុន្តែពេលដំណើរវល់វល់ក្នុងវដ្តសង្សារដំណើររបស់ធម្មជាតិមិនមែនចង់ទេគឺនៅក្នុងចិត្តទាំងអស់ជាអ្នកថតហើយដល់ពេលយើងស្លាប់ទៅចិត្តនឹងវារៀបរយតាមដំណើររបស់ធម្មជាតិដែលមានតួកម្មនៅក្នុងចិត្តនឹងដែលយើងបានសាងនឹងវាជាអ្នកនាំមុខទៅចាប់ជាតិពីព្រោះអីបានជាយើងមិនអាចទៅចាប់ជាតិតាមបំណងរបស់យើងបានព្រោះពេលដែលយើងស្លាប់ទៅនឹងការដឹងរបស់យើងប្រហែលនឹងយល់សពហើយសួរតើការយល់សពនឹងអាចតម្រង់ជីវិតដូចយើងនៅរស់បានអត់បើយើងចេះគិតដូចពេលយើងនៅរស់អញ្ចឹងយើងចាំមើលកន្លែងណាល្អហើយទោះបីអញធ្វើអាក្រក់ប៉ុណ្ណាក៏ដោយប៉ុន្តែដល់ពេលអញទៅចាប់ជាតិអញចាំរមើលកន្លែងល្អវាមិនមែនអញ្ចឹងទេណាពេលដែលយើងស្លាប់ដឹងប្រហែលយល់សពចិត្តដែលយើងធ្លាប់ធ្វើអាក្រក់នឹងវាបណ្ដាលវានាំមុខទៅរកកន្លែងអាក្រក់នឹងវាទៅចាប់ជាតិនៅកន្លែងអបាយភូមិជាទីទុកទោសជាទីឈឺចាប់សម្រាប់សត្វលោកនឹងទៅហើយធម្មជាតិនឹងដាក់ទៅក្នុងកម្មថាអត់ទេគ្រាន់តែថាអ្នកឯងលាបខ្ជុំមុខពណ៌ខ្មៅគេមើលអត់ឃើញនៅពេលយប់ចឹងដើរឆាប់បុកគេចឹងបើអ្នកឯងលាបមុខពណ៌សវាមើលឆាប់ឃើញអីទៅប៉ុណ្ណឹងច្បាប់ធម្មជាតិអញ្ចឹងអញ្ចឹងយើងសរុបសេចក្តីមកវិញយើងឃើញមនុស្សមួយដែលកំពុងថាធ្វើអាក្រក់ពោពេញពោពីសប្ដថ្ងៃហ្នឹងយើងអណិតអសោពីពួកអីពីពួកគាត់អត់យល់ពីច្បាប់ធម្មជាតិត្រង់ចំណុចហ្នឹងយើងចង់ឲ្យមនុស្សធ្វើល្អយើងត្រូវប្រាប់ពីប្រយោជន៍ថាឥឡូវយើងឃើញប្រយោជន៍ឯងការដែលធ្វើល្អចំពោះអ្នកដទៃហ្នឹងគឺធ្វើប្រយោជន៍សម្រាប់ខ្លួនឯងហើយហើយនេះមិនមែនជាការបដៅដោយពួកអ្នកទស្សនវិជ្ជាទេណាអ្នកទស្សនវិជ្ជាគេចង់ឲ្យសង្គមគេកំកាប់ចាក់គ្នាគេបដៅគេអប់រំទាំងមេសាសនាក៏យ៉ាងដែរគេចង់អប់រំឲ្យមនុស្សរស់នៅក្នុងសេចក្តីសុខចំណែកពុទ្ធអត់មានចង់អប់រំវិណាទេគ្រាន់តែប្រាប់ពីដំណើររបស់ធម្មជាតិពីព្រោះពុទ្ធបានពិសោធន៍ឃើញហើយនៅផ្ទៃចិត្តដែលព្រះអង្គដឹងឫសគល់នៃចិត្តនោះថាហេតុអ្វីបានជាខុសគ្នាគឺអសវៈដែលដេកត្រាំនោះត្រង់ចំណុចហ្នឹងបានជាយើងដឹងថាតើយើងត្រូវប្រើជីវិតរបស់យើងបែបណាពីព្រោះជីវិតរបស់យើងជាជីវិតវិលជុំមិនមែនថាមកកលៈជាមនុស្សនឹងរួចងាប់ទៅចប់ទេកើតមករួចងាប់ទៅចប់មិនមែនអញ្ចឹងទេដំណើររបស់យើងជាដំណើរវិលវល់ក្នុងវដ្តដាក់ហើយចុះបើយើងធ្វើអាក្រក់សម្រាប់អ្នកដទៃជាការធ្វើអាក្រក់សម្រាប់ខ្លួនយើងឯណាទៅដែលហៅថាយើងកំពុងតែធ្វើប្រយោជន៍សម្រាប់ខ្លួនឯងនោះវាច្រឡំរឿងប្រយោជន៍ក្នុងកន្លែងហ្នឹងខ្ញុំសូមបញ្ចប់ការបកស្រាយរបស់